ងប្តីមានស្រីកំពុងល្បីស្រាំគេស្រាប់តែបានឃើញផនសផារីពោលពាក្យបែបនេះទៅកាន់ស្វាមីករណីប្រពន្ធតាមតនប្តីកំពុងដេកជាមួយស្រីក្នុងផ្ទះសំណាក់រហូតឈានដល់ការប្រើប្រាស់អំពើហិង្សាកំពុងខ្លាយទៅជាប្រធានបទដ៏រសើបរបស់មហាជនក្នុងរយៈពេលប៉ុន្មានថ្ងៃមកនេះដោយអ្នកខ្លះសម្ដែងការអាណិតចំពោះប្រពន្ធចុងខណៈអ្នកខ្លះបង្ហាញការគាំទ្រចំពោះប្រពន្ធដើមស្របពេលរឿងនេះកំពុងខ្លាយជាប្រធានបទដ៏រសើបនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2023នេះអ្នកនាងផនសុផារីបានបង្ហោះរូបថតមួយសន្លឹកជាមួយកូនកូនរបស់ខ្លួនហើយពោលពាក្យថាចាំទុកណាប្តីថ្ងៃដែលបងមានស្រីគឺជាថ្ងៃដែលបងបាត់បង់ប្រពន្ធកូនក៏ដូចជាបើកឱកាសឲ្យប្រុសដទៃមកមើលថែប្រពន្ធកូនបងជំនួសបងដូចគ្នាសាកស្រមៃមើលថាបើកូនបងទៅហៅប្រុសដទៃថាប៉ាតើបងឈឺចាប់ទេសាកស្រមៃមើលថាបើប្រពន្ធបងធ្លាប់កេកអោបរាល់ថ្ងៃទៅអោបប្រុសផ្សេងបងឈឺចាប់ទេពេលប្រពន្ធធ្វើល្អស្រឡាញ់បងបារម្ភបងបងមើលមិនឃើញចុះបើប្រពន្ធទៅធ្វើទង្វើទាំងអស់នេះជាមួយនឹងប្រុសផ្សេងបងស្ដាយទេដូច្នេះកុំក្បត់កុំធ្វើបាបចិត្តគេបើមិនចង់អុយខ្លួនឯងឈឺចាប់ឬនៅ baby តាមរយៈ caption បានលើកឡើងនេះអ្នកគាំទ្រចូលទៅ comment ប្រងព្រឹត្តថាស្រឡាញ់ caption នេះពេញមេដងស្រឡាញ់ណាស់ម៉ាមីហើយក៏មានពាក្យពេចន៍ជាច្រើនទៀតដែលគាំទ្រការលើកឡើងរបស់អ្នកនាងផនសុផារីផងដែរចា៎នេះគឺជា caption ចាក់ដោតមែនទែនហើយក៏ពេញចិត្តស្ដោកចំពោះនារីដែលជាភរិយាគឺអ្នកនាងផនសុផារីបានយកចិត្តខ្លួនឯងមកដាក់នៅលើ caption នេះធ្វើឲ្យចាក់ដល់ក្រអៅបេះដូងធីមប្រពន្ធដើមតើប្រិមិត្តយល់យ៉ាងណាដែរចំពោះព័ត៌មាននេះសូមចូលបែងចែកមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា